បងប្អូនអាបុកឃីងចេញរកស៊ីថ្ងៃដំបូងមកដល់កំពង់សោមតែសួរអារម្មណ៍មិនដែរហ៎និយាយលឺលឺមើល ស្បាយចិត្ត សប្បាយចិត្តសប្បាយចិត្តខ្លាំងហ៎ ខ្លាំង OK បងណាបងប្អូនស្នើថាឲ្យមកធ្វើការជាមួយខ្ញុំឥឡូវគឺខ្ញុំឲ្យមកធ្វើជាមួយខ្ញុំដើរជាមួយខ្ញុំរហូតហើយបងប្អូនចាំតាមដានទាំងអស់គ្នាតើជីវិតរបស់គាត់ទៅជាយ៉ាងណាបាទអាចមានលទ្ធភាពធ្វើផ្ទះជូនអ្នកម្ដាយគាត់បានអត់ព្រោះថ្ងៃនេះមកបើករង្វាន់ជូនបងប្រុសបងស្រីអ្នកបាទកំពង់សោមបាទនៅខាងក្បាលឆាយមែនបង ចាបង OK បងតោះតោះទៅនោះតិចចុះគេជួបបងប្រុសបងស្រីដែលជាអ្នកឈ្នះរង្វាន់ OK បងតាក់តងនឹងការឈ្នះរង្វាន់អរគុណបានលុយ1លានរៀលហ្នឹងពិតអត់បង បាទពិត បាន ពិតពិត ពិតមានខ្សែបាក់ពួកអីជាមួយខាងខ្ញុំហ៎ អត់ទេ បាន អត់មានទេ អត់ទេហើយឈ្នះនេះជាបងឈ្នះមុនចូលឆ្នាំហ៎ មុនចូលឆ្នាំ មុនចូលឆ្នាំហើយសារតែរវល់ផងអញ្ចឹងហើយខាងកំពង់សោមខ្ញុំទុកឲ្យបាន2ឲ្យខ្ញុំមកដោយសារតែលែណាមកនេះយើងតាមផ្លូវលបឿនលឿនអញ្ចឹងបាន2ថ្ងៃហ្នឹងខ្ញុំបើក2អញ្ចឹងគឺបងឈ្នះពិតមែនទេ បាទ ប៉ាត់បង OK បានលុយពិតអត់ទាន់បានលុយឥឡូវនៅអូសុំសុំមើលអរគុណមែនអត់ OK មែនអរគុណអរគុណអត់មានវ័នទេបងណាអត់មានវ័នទេអរគុណគឺបានលុយដែរបងមានអារម្មណ៍មិនដែរអរគុណបានលុយអរគុណ សប្បាយបង បាន សប្បាយ សប្បាយចិត្តនៅខែកាន់សប្បាយចិត្តខ្លាំងហ្នឹងបង ខ្លាំង មកបញ្ចូលឆ្នាំបងចាយលុយអស់ផង ហើយកូនឈឺទៀត កូនជឿ កូនឈឺទៀត កូនឈឺទៀត អូបើកចំថ្ងៃដែលបានលុយទៅពេទ្យបណ្ដោយ OK បងណាគឺកម្មវិធីអរគុណបានលុយជាមួយឈុតមុខកំណាស់ស្រស់ចុះបាក់បាំងប្រូព្រាបាត់ គឺយើងបើកពិតឈ្នះពិតហើយសម្រាប់បងប្អូនឥឡូវនេះគឺក្រុមហ៊ុនកំពុងតែស្វែងរកម្ចាស់ទឹកប្រាក់40លានតើបានទៅលើបងប្អូនរូបណាបាទ OK កៅរាប់លុយ1លានរៀលជូនបងប្រុសបងស្រី បាទដែលជាម្ចាស់ទឹកប្រាក់បាទ ថ្ងៃនេះចម្លែកបងណាមកពងសោមខ្ញុំមកប្រហែលដងខ្ញុំតែមានមនុស្សទេខ្ញុំនិយាយមែនណាចូលបើកពងសោមខ្ញុំប្រាប់បងយខ្ញុំបើកពងសោមដូចអារម្មណ៍ដូចអត់ចង់បើករង្វាន់ខ្ញុំនិយាយប្រាប់បងប្អូននៅក្នុងឡានថាមកពងសោមលក្ខណៈថាប្រហែលខ្ញុំបើកគឺអត់សូវមានមនុស្សទេបើកមានតែអ្នកឈ្នះនិងក្រុមខ្ញុំទេ តែថ្ងៃនេះច្រើនអញ្ចឹងថ្ងៃហ្នឹងគឺបានលុយហ៎ បាទបងប្អូនដែលមកចូលរួមខ្ញុំតែងតែបាទមានកម្មវិធីនៃការចែកជូនបាទទឹកប្រាក់តិចតួច OK បងសូមធ្វើការរាប់លុយចុះបាទខ្វះខ្ញុំថែមជូនលើសយកចុះបាទ មានចិត្តអស់លឺយកចាស់ខ្ញុំដាក់លឺ2 3លឹក បើលេខកាត់បាក់ខែណៃ គ្រប់បងគ្រប់ហ៎ OK បងមានអីចង់និយាយទេពេលដែលសុកសុកយកលុយមកលានដល់ផ្ទះ អូបងសប្បាយចិត្តសប្បាយចិត្ត OK បងណាគឺអរគុណយើងបានលុយពិតយើងបើកពិតឥឡូវបងប្រុសបងស្រីក៏ទទួលបាន1លានរៀលហើយហើយបន្ទាប់ពីហ្នឹងក៏យើងមានកម្មវិធីឥឡូវបងប្អូនពូមីងបានមកជុំគ្នាមកបាទមកជុំគ្នាខ្ញុំរាប់ដោយសារខ្ញុំអត់មានលុយជាប់ទេខ្ញុំចែកជូន ហើយថត ចាស់ចាស់ម្នាក់20000ក្មេងៗម្នាក់10000បាទ ថតបង បាទតោះសុំសុំសុំរាប់គ្នាមកបាទ OK មកខាងនេះបង បាទ បាយកាន់ផ្លា បាទតោះមកជុំគ្នាហើយតាមមិត្តខ្ញុំរាប់ចំនួនគ្រប់ហើយខ្ញុំបកគលលុយហើយខ្ញុំត្រឡប់ទៅវិញ ចាបង ដោយសារតែយើងមានកម្មវិធីនៃការចែកជូនបាទពួកគាត់ដើម្បីទិញអីហូបតិចតួចវាជាទឹកចិត្តបាទបាទអូបងប្អូនដែលជាអតិជនកំណត់សម្រាប់ឬក៏ fan share វីដេអូនឹងមួយផងហើយតម្លាក់ QR code ចាស់បាទបងប្អូនដែលជាអតិជនបងប្អូនទទួលបាន20ឡានត្រូវផុសជាមួយផលិតផលកំណត់សម្រាប់បាទដើម្បីជាទំនុកចិត្តរបស់ក្រុមហ៊ុនថាបងប្អូនពិតជាអតិជនមែននឹងទទួលបាន20ឡាន OK អញ្ចឹងខ្ញុំ បាទអរគុណបងប្អូនដែលចូលទស្សនាវីដេអូមួយនេះជូនបងប្អូនសំណាងល្អនិងឱកាសក្រោយបាទនឹងមានសំណាងល្អដូចបងប្រុសបងស្រីនឹងយកទៅប្រាក់40លានពីកម្មវិធីកំណប់សម្រាប់បាទអរគុណ។